ក្រសួងមហាផ្ទៃបង្ហាញតម្លៃធ្វើលិខិតឆ្លងដែនជាថ្មីខណៈពលករខ្មែរកំពុងសម្រុកទៅធ្វើតុលាការកំពូលចានចោលបណ្ដឹងសត្វទុកទាំងពីររបស់លោកកឹមសុខក្រសួងមហាផ្ទៃណែនាំឲ្យអាជ្ញាធរត្រៀមធ្វើការជាមួយថៃនិងត្រៀមទទួលពលករខ្មែរឲ្យបានល្អខណៈបក្សសង្គ្រោះជាតិបន្តរំលឹកព្រឹត្តិការណ៍ថ្ងៃទី5/6កក្កដាឆ្នាំ2009ដែលកើតឡើងប្រាំពីរដំបីកុំឲ្យកម្ពុជាជន់ដានចាស់អាមេរិកនិងកូរ៉េខាងត្បូងបាញ
ជាពិសេសពលករខ្មែរដែលត្រូវបានអញ្ញាធិបតេយ្យចាប់បញ្ជូនមកកាន់ប្រទេសកម្ពុជាវិញកំពុងសម្រុកទៅធ្វើលិខិតឆ្លងដែននោះអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មនៃក្រសួងមហាផ្ទៃបានបង្ហាញនៅដំណ័យធ្វើលិខិតឆ្លងដែនជាថ្មីនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់អគ្គនាយកដ្ឋានអត្តសញ្ញាណកម្មកាលពីម្សិលមិញទៅផ្សាយជាសាធារណៈនៅថ្ងៃនេះវ៉ាន់សុគន្ធារីកា បតាមកានយុគធានអតសញ្ញាណកម្មនៃក្រសួងមហាផ្ទៃដំឡៃធ្វើលិខិតឆ្លងដែនធម្មតាមាន3ប្រភេទគឺប្រភេទទី1សេវារយៈពេល25ថ្ងៃដំឡៃ1ក្បាល100ដុល្លារអាមេរិកទី2សេវារយៈពេល10ថ្ងៃដំឡៃ1ក្បាល150ដុល្លារអាមេរិកនិងទី3សេវារយៈពេល1ថ្ងៃដំឡៃ1ក្បាលគឺ200ដុល្លារអាមេរិក ជាមួយនឹងការបង្ហាញនៅដំណ័យធ្វើលិខិតឆ្លងដែនជាថ្មីនេះអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មក៏បានជំរុញឲ្យពលរដ្ឋនិងពលករខ្មែរទាំងអស់ឲ្យមកតាក់ទងដោយផ្ទាល់នៅនាយកដ្ឋានធ្វើលិខិតឆ្លងដែនដើម្បីជៀសវាងការឆ្លៀតឱកាសយកកម្រៃសេវាលើសការកំណត់ពីសំណាក់ក្រុមហ៊ុនជ្រើសរើសពលករឬក៏មេខ្យល់ឬក៏អ្នករត់ការយកកម្រៃជើងសារនាយកដ្ឋានធ្វើលិខិតឆ្លងដែនគឺមានទីតាំងនៅក្នុងភូមិតាងើសង្កាត់នីរោធខណ
ពីក្រសួងការងារក៏អាចមកកាន់នយោបាយកថាធ្វើលិខិតឆ្លងដែនដោយផ្ទាល់នៅភ្នំពេញឬក៏តេតងទៅសាខាធ្វើលិខិតឆ្លងដែនពីទៀតក៏បានដែលមួយនៅក្នុងខេត្តបាត់ដំបងស្ថិតនៅក្នុងភូមិរំចេកបួនសង្កាត់រតនៈក្រុងបាត់ដំបងរីឯសាខាមួយទៀតគឺស្ថិតនៅក្នុងភូមិគីឡូម៉ែត្រលេខ4សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យ ជាការកត់សម្គាល់ការប្រកាសតម្លៃជាថ្មីនិងជំរុញឲ្យពលរដ្ឋតាក់ទងដោយផ្ទាល់ទៅកាន់នយោបាយកថាធ្វើលិខិតឆ្លងដែននេះគឺស្របពេលដែលពលករខ្មែរដែលធ្វើការខុសច្បាប់ត្រូវបានអាជ្ញាធរថៃចាប់បញ្ជូនមកវិញកំពុងតែសម្រុកទៅធ្វើលិខិតឆ្លងដែនដើម្បីឆាប់បានត្រឡប់ទៅធ្វើការងារឡើងវិញដោយឡែកសម្រាប់ពលករទៅបំពេញការងារស្របច្បាប់នៅក្រៅប្រទេសតាមរយៈក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនោះនយោបាយកថាធ្វើលិខ
សិកដីព្រៀងសិកដីស្នើច្បាប់ស្តីពីគណៈបកនយោបាយនិងត្រូវបញ្ជូនទៅគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាដើម្បីពិនិត្យនិងសម្រេចនៅថ្ងៃស្អែកនេះគូជំរាបជូនថាគម្រោងវិសាស្តនកម្មច្បាប់ស្តីពីគណៈបកនយោបាយជាលើកទី2នេះគឺស្នើដោយតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាដែលជាបកមានសម្លេងភាគច្រើននៅរដ្ឋសភាហើយត្រូវបានគេមើលឃើញថាជាសំណើច្បាប់ដោយឆ្លើយតបតាមការស្នើសុំដែលជាបញ្ជាផ្ទាល់មាត់របស់លោកនាយករដ
ខ្មែរបើតាមទស្សនៈរបស់តំណាងរាស្ត្របកប្រឆាំងរូបនេះការធ្វើច្បាប់ឬការកែច្បាប់ដើម្បីកម្ចាត់កម្ចីខ្មែរគឺមិននាំផលចំណេញដល់ប្រទេសជាតិនិងប្រជាជាតិឡើយហើយក្រុមអ្នកធ្វើក៏មិនប៉ះថាទទួលបាននៅផលវិជ្ជមានសម្រាប់ក្រុមរបស់ខ្លួនដែរ តុលាការកំពូលនៅព្រឹកមិញនេះបានសម្រេចបដិចោលបណ្ដឹងជំទាស់សុំនៅក្រៅខុំរបស់លោកកឹមសុខនិងបានបដិចោលបណ្ដឹងជំទាស់ការមិនអនុញ្ញាតឲ្យដើមបណ្ដឹងគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកតទល់ក្តីនៅក្នុងតុលាការតាមការស្នើសុំរបស់លោកកឹមសុខតុលាការកំពូលបានចាត់ទុកការសម្រេចរបស់សាលាដំបូងរាជធានីភ្នំពេញនិងសាលាដីកាសាលាឧទ្ធរលើបណ្ដឹងទាំងពីរនេះថាត្រឹមត្រូវហើយចាត់ទុកជាបានការសពិសីជូនព័ត៌មាន
លោកគីតិចមេធាវីតំណាងឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងថាមូលហេតុដែលតុលាការកំពូលតតចោលបណ្ដឹងជំទាស់ចំពោះការមិនអនុញ្ញាតឲ្យលោកកឹមសុខបាននៅក្រៅឃុំគឺដើម្បីការពារមិនឲ្យជនជាប់ចោលរូបនេះបង្កើតបទល្មើសបន្ថែមទៀតនិងបង្កបញ្ហាធ្វើឲ្យចលាចលនៅក្នុងសង្គមបើតាមលោកគីតិចលោកកឹមសុខធ្លាប់បានបង្កបញ្ហាជាច្រើនមកហើយដូចជាការមកកាន់តុលាការក្នុងភ្នំពេញដំបូងលោកកឹមសុខបាននាំប្រជាពលរដ្ឋជាច្រ
ក្រសួងមហាផ្ទៃកាលពីថ្ងៃទី4ខែកក្កដាម្សិលមិញបានណែនាំទៅដល់អភិបាលខេត្តចលាចលក្រសួងមហាផ្ទៃកាលពីថ្ងៃទី4ខែកក្កដាម្សិលមិញបានណែនាំទៅដល់អភិបាលខេត្តរាជធានីឲ្យយកចិត្តទុកដាក់អនុវត្តវិធានការចាំបាច់មួយចំនួនជំវិញបញ្ហាពលករខ្មែរមិនស្របច្បាប់ត្រូវថៃចាប់បញ្ជូនមកប្រទេសវិញសេចក្តីណែនាំនេះបានធ្វើឡើងបន្ទាប់ពីអញ្ញាធិបតេយ្យធ្វើការដឹកជញ្ជូនពលករខ្មែរមិនស្របច្បាប់កាន់តែច្រើនទៅច្រើនទៅមកប្រទេសកម្ពុជាវិញដោយអនុវត្តទៅតាមច្បាប់ការងារថ្មីថៃតម្រូវឲ្យនិយោជកប្រើប្រាស់ក
ដោយលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលអ្នកកសែតទើបតែបានទទួលនៅថ្ងៃពុធនេះក្រសួងមហាផ្ទៃបានធ្វើការណែនាំនៅចំណុចសំខាន់សំខាន់មួយចំនួនទៅដល់អភិបាលខេត្តរាជធានីដែលមានព្រំប្រទល់ជាប់ប្រទេសថៃថាត្រូវជួបប្រជុំជាបន្ទាន់ជាមួយអាជ្ញាធរខេត្ត អញ្ញាធមូលដ្ឋាន1សមត្ថកិច្ចនៃប្រទេសថៃដើម្បីបង្កើនកិច្ចសហការអំពីការផ្លាស់ប្តូរព័ត៌មានស្តីពីការបញ្ជូនពលករខ្មែរឲ្យត្រឡប់មកកម្ពុជាវិញដោយស្នើឲ្យភាគីថៃយកចិត្តទុកដាក់លើការដឹកជញ្ជូនការគោរពសិទ្ធិពលរដ្ឋសុវត្ថិភាពសុខភាពនិងស្បៀងអាហារឲ្យបានសមស្រប បន្ថែមពីនេះក្រសួងមហាផ្ទៃក៏បញ្ជាឲ្យមានការស្រាវជ្រាវរោគមេខ្លោងដែនខុសច្បាប់ដើម្បីចាត់វិធានការឲ្យបានមឹងម៉ាត់ស្របតាមច្បាប់ជាធរមានក្រៅពីនេះក្រសួងក៏បានណែនាំទៅដល់សមាជិកទទួលបន្ទុកច្រកទ្វារព្រំដែននិងច្រករបៀងរួមទាំងស្ថាប័នពាក់ព័ន្ធឯទៀតអនុវត្តនៅទូនាទីរបស់ពួកគេក្នុងការគ្រប់គ្រងសម្រួលដល់ពលកររៀបចំជំរកបណ្ដោះអាសន្នផ្ដល់សេវាថ្នាំសង្កូវនិងត្រៀមគ្រូពេទ្យសង្គ្រោះបន្ទាន់លក
ហើយក៏ត្រូវបានណែនាំដែរឲ្យយកចិត្តទុកដាក់ឧបត្ថម្ភនិងសម្រួលដល់ការដឹកជញ្ជូនពលករខ្មែរទៅកាន់លំនៅឋានរបស់ពួកគេនៅតាមដែនសមត្ថកិច្ចរៀងៗខ្លួនប្រកបដោយសុវត្ថិភាព ដោយឡែកអ្នកនាំពាក្យក្រសួងកាងារកម្ពុជានៅថ្ងៃនេះដែរបានប្រាប់បទសុបរាំង RFI ថាមានពលករខុសច្បាប់សរុបចំនួន 1600 នាក់ត្រូវបានថៃបញ្ជូនមកស្រុកវិញចាប់តាំងពីថ្ងៃទី 1 ដល់ថ្ងៃទី 4 កក្កដាម្សិលមិញពលគឺមានការកើនឡើងប្រមាណជា 3 ដងធៀបទៅនឹងថ្ងៃធម្មតាតែរូបភាពបញ្ជូនពលករខ្មែរខុសច្បាប់មកប្រទេសពេលនេះមានលក្ខណៈខុសគ្នាកាលពីលើកមុន
ដោយសារភាគីថៃបានទុកពេលឲ្យនយោជកនិងសហគ្រិសថៃរួមទាំងពលករបរទេសផងដែរត្រៀមលក្ខណៈនិងរៀបចំឯកសារបញ្ជាក់អត្តសញ្ញាណប័ណ្ណដើម្បីបំពេញភាពស្របច្បាប់ ថាពីគ្នាមិនសមមិនតឡាកាក្រុងបានបើកការស៊ើបសួរដែលចាត់ប្រកាន់លើមេខ្លោងដែលបង្ខំឲ្យគ្មានគ្មានដែលសុំទានឈ្មោះភូមិចនីតេតងទៅនឹងការជួញដូរមនុស្សការបើកការស៊ើបសួរនេះធ្វើឡើងក្រោយពីជនសង្ស័យខាងលើត្រូវបានសមត្ថកិច្ចខាប់ខ្លួនកាលពីថ្ងៃទី30ខែមិថុនាកន្លងទៅយើងស្ដាប់សឿងភារៈ អ្នកនាំពាក្យស្លាដំបងរាជធានីភ្នំពេញលោកលីសុផានាបានប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃទី4ខែកក្កដាថាព្រះរាជអាជ្ញារងបានបើកការស៊ើបសួរដោយចាប់ប្រកាន់លើឈ្មោះភួងចាន់នេះអាយុ50ឆ្នាំពីបទការជ្រើសរើសដោយមិនស្របច្បាប់សម្រាប់កេងប្រវ័ញ្ចតាមមាត្រា12ច្បាប់ស្តីពីការទប់ស្កាត់ការជួញដូរមនុស្សហើយបញ្ជូនទៅចៅក្រមស៊ើបសួរដើម្បីចាត់ការបន្តតាមនីតិវិធី ស្រីខាងលើរួមជាមួយស្រីវ័យចំណាស់ម្នាក់ទៀតត្រូវបានកងកម្លាំងរាជអាវុធហត្ថរាជធានីភ្នំពេញសហការជាមួយភៀកគីពាក់ព័ន្ធចាប់បានកាលពីយប់ថ្ងៃទី30ខែមិថុនានៅចំណុចមុខសន្តិការគីកាហ្សាផ្លូវ48សង្កាត់វត្តភ្នំខណ្ឌដូនពេញខណៈដែលពួកគេបានបង្ខំឲ្យក្មេងៗដើរសុំទានវាបានតាមទំព័រ Facebook របស់កងរាជអាវុធហត្ថរាជធានីភ្នំពេញក្នុងប្រតិបត្តិការនោះសមាជិកក៏បានរំដោះកុមាររងគ្រោះ7នាក់ក្នុងនោះមានទារក2នាក់ ទំព័រ Facebook របស់កងរាជអាវុធហត្ថរាជធានីភ្នំពេញបានដឹងទៀតថាក្រោយពេលខាត់ខ្លួនស្រីមេខ្លាំងខាងលើបានសារភាពថារូបគេពិតជាបានប្រមូលក្មេងៗពីឪពុកម្ដាយក្រីក្រនិងអ្នកសុំទានផ្សេងទៀតឲ្យមកនៅជាមួយក្នុងនាមជាកូនចៅឬក្មួយដើម្បីឲ្យដើរសុំទានពិតប្រាកដមែនហើយរូបគេធ្វើបែបនេះប្រហែលជា7ទៅ8ឆ្នាំមកហើយលោកស្រីជូប៊ុនអេងអនុប្រធានអចិន្ត្រៃយ៍របស់គណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងការជួញដូរមនុស្សកម្ពុជាបានប្រាប់វិទ
ដែលមានទីរੂកពីអ្នកទំពោះ Facebook របស់ លោកសង្សានករណាមន្ត្រីសឿបង្កេតជាន់ខ្ពស់ផ្នែកសិទ្ធិមនុស្សនៃសមាគមអាតហុកបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិថាការចាត់វិធានការទៅលើមេខ្លោងនេះគឺជារឿងដដែលដដែលព្រោះកន្លងមកអាជ្ញាធរធ្លាប់ចាត់ការលើរឿងកុមារសុំទានតាមផ្លូវនេះជាច្រើនដងមកហើយតែបញ្ហានេះនៅតែបន្តកើតមានដដែល ដំណោះស្រាយដ៏ល្អលោកសង្សានករណាបន្ថែមថាការដាក់ទោសលើមេខ្លោងជារឿងមួយប៉ុន្តែអាជ្ញាធរគួរតែមានវិធានការស្រោចស្រង់ល្អជាងនេះជាជាងការដាក់ទណ្ឌកម្មឬទោសទណ្ឌលើអ្នកទាំងនោះបើតាមមន្ត្រីសិទ្ធិមនុស្សរូបនេះការបង្កើតមណ្ឌលមួយដែលផ្គត់ផ្គង់ការរៀនសូត្រនិងជីវភាពគឺជាវិធានការមួយជួយកុមារសុំទានតាមភ្លើងស្តុប គណៈបក្សសង្គ្រោះជាតិដែលជាគណៈបក្សប្រឆាំងគ្រឿងរៀបចំពិធីរំលឹកវិញ្ញាណក្ខន្ធអ្នកស្លាប់បាត់បង់ជីវិតនៅក្នុងព្រឹត្តិការណ៍ថ្ងៃទី 5 ទី 6 កក្កដាឆ្នាំ 1975ជាព្រឹត្តិការណ៍បាញ់ប្រហារគ្នានៅកណ្ដាលទីក្រុងភ្នំពេញរវាងកងកម្លាំងយោធាដែលគាំទ្រគណៈបក្សហ៊ុនស៊ិនប៉ិចនិងកងកម្លាំងដែលគាំទ្រគណៈបក្សប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រឹត្តិការណ៍មួយចំអិនកំ
ในตายสถิตในขนมกาจองจำระบอบประชีพปลดกัมพูชีหนึ่งเนี่ยนโยบายชี้ตูเตอร์ปัตย์อัตนัยในพฤติการขังเลนี้ในแต่เมียนกาบอสไรโคโคคนิดดอดดายเนี่ยคลาบานหาพฤติการในท้าคือจีอมเปอร์รถประห้าอยู่ที่ดำใบดันดำอำนาจคณิโรเวียนยุโรปบรรทัยตีมวยสำหรับกรมเพรนรดอมรานารัตนั่งในยุโรปบรรทัยตีปีลูกคนแสนปัตย์เนี่ยคลาบานตรำจับตุกปฏิการในท้าคือจีกาปาตงเกย์คณีใต้ปนโน ลูกปฏิชาลือไหลสเร่งนังจีอัตยตะมตรัยจวนขปูขณะปะฝุ่นสินเปิดบานจัดตกปฏิการิธากาเปิดคือจิกาบังโฮชิมคณีดำใบอำนาจจำนายเนี่ยนอมเปียกระสุนกาปีจีดลูกเนี่ยดำสนัยชมสุจีดในไทยนี้บ้านบรรทออาจารย์เจ้าหนกาเจ้าประการท้าปฏิการไทยตีพรำตีประมวยกระดาชนะมวยป้อมประมวยเก้าสับปรำปีคือจีอำเภอรถประหารลูกดำสนัยบานจัดตกปฏิการุท้าคือจิกาบังกราบเจ้าหน้าบะบ่าวได้สำได้กรมพระนรดมรานรัฐ บาดเจ็บอาวุธตมเนื้อหายนอมกองกำลังขมายกระห้อมโจมกฤติธิริพรมเป็นโคตรฉบับดำใบบงก้อสังเกตจิตไม่ในขนมโปรตีนกัมพูชีโลกเนียดอมสไนบานปรับสารปรมีขนมสโลฟเฟรชยูในไทยนี้ได้บานจับตุกการนอมตีหินขมายกระห้อมโจมกน้องตีกรงพรมเป็นการเนาะท่าจีตรงเวือมุ้ยได้มันอาจอับอ้อนอ่อยบานไหลหายกำลังโต๊ะได้สมอตรองจิมวยลุยยุราบันเตรหุ่นแสนเตลแต่เช่นอันตรากุ้มดอสไรอัดตอนเตวิเลีย
គូជំនឿជូនថាការប៉ះទង្គិចគ្នានៅក្នុងព្រឹត្តិការណ៍ថ្ងៃទី5ទី6កក្កដាឆ្នាំ1977នឹងកងកម្លាំងគ្រប់គ្រងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងកងកម្លាំងរបស់សម្តេចក្រមព្រះនរោត្តមរណរកាណោបានបណ្តាលឲ្យឧត្តមស្នងយោធានិងកងយោធាគណៈបកហ៊ុនស៊ិនប៉ិចជាង60នាក់បានស្លាប់បាត់បង់ជីវិតក្នុងនោះក៏មានលោកឧត្តមស្នងហូសុកគ្រូជឿមជារិទ្ធីឈុតលោកឧត្តមស្នងលីសេងហុងនិងលោកឧត្តមស្នងចៅសម្បត្តិជាដើម នៅថ្ងៃទី6កក្កដាស្អែកនេះគណៈបក្សសង្គ្រោះជាតិដែលជាគណៈបក្សប្រឆាំងដ៏ធំនៅកម្ពុជាបានប្រកាសថាខ្លួននឹងរៀបចំពិធីបង្សកូលរំលឹកវិញ្ញាណក្ខន្ធដល់អ្នកស្លាប់បាត់បង់ជីវិតដែលត្រូវនឹងខួបលើកទី20នៅឯទីស្នាក់ការរបស់ខ្លួនស្ថិតនៅសង្កាត់ចាក់អង្រែលើក្រុងភ្នំពេញចាប់ពីវេលាម៉ោង 8 ព្រឹកតទៅបើតាមលោកចឹមសវណ្ណអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបានអះអាងថាគណៈបក្សប្រឆាំងតែងតែប្រារព្ធព
ដើម្បីជាការរំលឹកថ្លាក់ទៅក្នុងព្រឹត្តិការណ៍ដូចថ្ងៃទី5ទី6កក្កដាឆ្នាំ1977 ជាសំណាក់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដែលផ្ដើមនាយកពីអារ៉ាប៊ីសាអូឌីតអេមីរ៉ាត់អារ៉ាប់រួមបារាំងនិងអេស៊ីបបាននាំគ្នាផ្ដាច់ ទំនាក់ទំនងកាតូជាមួយនឹងកាតាតាំងតែពីដើមខែមិថុនាមកត្រូវជួបប្រជុំគ្នានៅថ្ងៃពុធនេះនៅក្នុងទីក្រុងកែប្រទេសអេស៊ីបដើម្បីសម្រេចថាតើពួកគេត្រូវធ្វើយ៉ាងណាបន្តទៀតជាមួយនឹងកាតាកាតាទំនងជាមិនព្រមបន្ទន់ឥរិយាបថធ្វើសំណើរបស់ក្រុមប្រទេសទាំងបួននោះឡើយសូមស្ដាប់អៀងសុកមិញ ជាជំនួបប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសដែលត្រូវចាប់ផ្ដើមនៅវេលាម៉ោង11ម៉ោងសកលនិងក៏ត្រូវចំពេលផុតថ្ងៃអស់សន្និវិទដែលដាក់លើប្រទេសកាតាដែរក៏ប៉ុន្តែបើតាមរដ្ឋមន្ត្រីអេមីរ៉ាអារ៉ាប់រួមវាដូចជាឆាប់បន្តិចដែលគេត្រូវនិយាយអំពីការចាត់វិធានការបន្ថែមប្រឆាំងនឹងកាតានោះ លោករដ្ឋមន្ត្រីបានត្រឹមតែធ្វើការចុះប្រកាសជាថ្មីថាកាតាបានអនុញ្ញាតបានផ្ដល់ជំរកព្រមទាំងញុះញង់ឲ្យមានអំពើភេរវៈនិយមហើយសង្ឃឹមថាកាតានឹងងាកមករកហេតុផលដោយជឿរើសរក្សាចំណងមិត្តភាពជាមួយប្រទេសជិតខាងជៀសជាងការកាត់ផ្ដាច់ជាប់ចោតជាប្រទេសគ្រប់គ្រងភេរវៈនិយមស្និទ្ធជ្រុលនឹងប្រទេសអ៊ីរ៉ង់ដែលជាសត្រូវសួរពុះរបស់អារ៉ាប៊ីសាអូឌីតកាតាត្រូវបានក្រុមប្រទេសទាំងបួនគឺអារ៉ាប៊ីសាអូឌីតអ
ដែលបានចុះហត្ថលេខាជាមួយនឹងអ៊ីរ៉ង់ទៀន កាតាបានផ្ដល់ចម្លើយតបជាផ្លូវការទៅក្រុមប្រទេសតំបន់នោះវិញតាមរយៈអន្តរការីកូវិត កំពុងតែរំលោភបូរណភាពកាតាក្នុងនយោបាយការបរទេសហើយមិនតែប៉ុណ្ណោះកាតាដែលជាប្រទេសសម្បូរធនធាននិងនាំចេញឧស្ម័នរាវធម្មជាតិច្រើនជាងគេបំផុតនៅលើពិភពលោកបានប្រកាសចង់បង្កើនការបូមឧស្ម័នចំនួន 75%ហើយនឹងសាច់ដុំយោធារវាងអាមេរិកនិងកូរ៉េខាងជើងបានកើនឡើងជាបន្តបន្ទាប់ក្រោយពីភ្យុងយ៉ាងបាញ់មីស៊ីលអន្តរទ្វីបជាកដោថ្ងៃបុណ្យជាតិអាមេរិកម្សិលមិញមកអាមេរិកនិងកូរ៉េខាងត្បូងមិនបង្អង់យូរបានធ្វើសម្ពាធយោធារួមគ្នាបាញ់មីស៊ីលជាច្រើនដើមឆ្លើយតបទៅនឹងកូរ៉េខាងជើងវិញពេលនេះកូរ៉េខាងជើងប្រកាសមិនចរចាជាមួយនឹងអាមេរិកនោះទេចំណែកនៅថ្ងៃពុធនេះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រ
Vì bắt ấn tao bởi vệ ở rộp bàn rừng chả ràng xa hạ phiếp ở rộp aoi bởi các chất vị thiên ở ca sạc cắm thầm ấy kà bình mân xa mênh bọn tay nơi tay mân cực cồn. Đói hai tay bánh hạ ấn tao bởi vệ ở vị bắt ní xa mạch chất ở rộp bì bởi tế cử Italy nâng ô trí xong bông tay bởi cho mục đặc nì dàng khẳng. Rồi thập bị bàn Italy bàn có hai tụt ô trí xong chô chụp bóng phư nơi thường ngày ní bọn tao bị ô trí xong bình chôn con tọp tế cho tụi bình nơi tam prùm đàn chùm nâng Italy đàm bây bởi cho mân chả ràng ấn tao bởi vệ. Yên sọc mảnh chung bọt đánh tự xa.
ปัตตามระบายการระบบองค์การอันตรายมีอันตรายประเวศประมาณเชื่อมวิสัยเนี่ยบานฉลองมุกดอตรายเอรบคังตะบงในขนมชนำปีปอนด์ปรำปีนี้ขนมนุ๊กปรำใบเมินปรำปอนเนี่ยในอิตาลีระลึกอันตรายประเวศตามตุกมุชลจงกรอยในบ้านมุกดอตอิตาลีขนมระยะเปียแต่ใบไงมีอันตรายเชื่อมวิเมินเนี่ย อิตาลีวุ่นวิ่งคลั่งนะนั่งไปหาอันตาโปรเวสนี้บรรทัดปีบานสลายกลุ่มเรียมบัดกลมปงพายมันเอาตุกสังครัวอันตรายเจียดโจจอดเมกลิงเงยมันอิตาลีบ้านมันเจนประการคลั่งคลั่งมันแทนเตี้ยประช่างหนึ่งออตริชได้บ้านมังฮันกลุ่มรวมมันจูนเตหินเตยโชยเชื่องยิ้มในตามปรุมแดนจวบเฉาะโจชมวยหนึ่งอิตาลีรัฐมนตรีกระทรวงการบริเตอิตาลีได้บ้านก่อหายแอกแกรัฐตุนออตริชเอาโจมกจูบบัมพลื้อหนึ่งรัฐมนตรีกระทรวงมหาดไทยอิตาลีพร้อมน้อมขณีเจงสิกรายแถลงการอ่างท้
ហើយមិនសមហេតុផលទេប្រសិនបើគ្មានការកែប្រែភ្លាមៗកិច្ចសហប្រតិបត្តិការរវាងអ៊ីតាលីនិងអូទ្រីសក្នុងវិស័យសន្តិសុខនិងត្រូវរងផលវិបាកយ៉ាងខ្លាំងនេះគឺជាការគំរាមរបស់រដ្ឋាភិបាលអ៊ីតាលីសូមបញ្ជាក់ថាអូទ្រីសដែលជាសមាជិកអឺរ៉ុបដូចអ៊ីតាលីដែរធ្លាប់បានប្រើវិធានការទប់ស្កាត់លំហូរអន្តោប្រវេសន៍តាមរយៈការត្រួតពិនិត្យព្រំដែនជាមួយនឹងហុងគ្រីតាំងតែពីឆ្នាំ2015កាលនោះ អូទ្រីសធ្លាប់បានប្រឡយពាក្យថានឹងចាប់វិធានការដូចគ្នាជាមួយនឹងអ៊ីតាលីដែរបើទោះបីជាច្រកព្រំដែននេះមានការត្រួតពិនិត្យត្រឹមត្រូវនិងពុំសូវរងសម្ពាធអន្តោប្រវេសន៍ខ្លាំងដោយច្រកព្រំដែនអ៊ីតាលីមកបារាំងឬក៏ទៅស្វីសក៏ដោយច្រកអូទ្រីសមានអន្តោប្រវេសន៍ឆ្លងចូលប្រមាណតែ2-15នាក់ឬយ៉ាងច្រើនបំផុត40នាក់នៅថ្ងៃចុងសប្តាហ៍ ក៏ប៉ុន្តែអូទ្រីសកំពុងស្ថិតក្នុងដំណាក់កាលឃោសនាបោះឆ្នោតទើបនយោបាយអន្តរប្រទេសបានក្លាយទៅជាប្រធានបទដ៏សំខាន់និងតឹងរ៉ឹង វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិអេស៊ីជាបន្តទៅទៀតនេះលោកអ្នកនាងនៅបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយវ៉ាសំណប់នាទីនេះសម្រាប់បានសម្ភាសកញ្ញាសិនចាន់ប៉ូរ៉ូសេតកញ្ញាលើកឡើងថាចៅសង្កាត់អូចាស់ថ្មីនិងបង្ហាញភាពជាគំរូនៅក្នុងការដឹកនាំនៅមូលដ្ឋានរបស់ខ្លួនក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃជាមានបានអន្ត
ញ្ញោប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ ຄະນະປະນໂຍບາຍນາມຫນຶ່ງນີ້ຄືຊິບັດສັມພາສະຫວຽງວ່າສຳນັບນຶງຈັ່ງສັງກັດອູຈາໄທສົມອັນຈິນສດັບກັນຍາສິນຈັນປະໂຣເສດຄິມສົມພິສູບັດຈາສົມພິສູບັດອາຊີພທໍາຂົມຈອງຈິດສູກັນຍາສິນຈັນປະໂຣເສດຖ້າບັນຕອບອີບານປະກາດໂຈກັດດໍາເນີນໃນຣຸສຽວທາງນີ້ຕື້ຖ້າຕາກັນຍາມີການປະດັດຍາຈັດຈານັກຄະໃນຂອງການດຶກນໍາສັງກັດອູຈາຂອງກັນຍາຂອງລະຍະປີ 5 ឆ្នាំមូលដ្ឋានក្នុងនាមនាងខ្ញុំដែលទៅតែប្រកាសចំណែកទីតាំងសង្កាត់ថ្មីនៃសង្កាត់អូចាក្រុងបាត់ដំបងខេត្តបាត់ដំបងនាងខ្ញុំត្រេកអររីករាយឥតឧបមាដែលថាថ្ងៃនេះមានប្រជាពលរដ្ឋលោកតាលោកយាយអ៊ំពូមីងចាំងច្រើនក៏បានមកផ្ដល់កម្លាំងទឹកចិត្តលើកទឹកចិត្តដល់ នាងខ្ញុំក្នុងនាមជាស្ត្រីវ័យក្មេងក៏ដូចជាលើកទឹកចិត្តដល់សមាជិកក្រុមប្រឹក្សាជាប់ឆ្នោតទាំងអស់ដែលចូលបម្រើការងារនៅក្នុងសង្កាត់អូចានិងនាងខ្ញុំជាប្រធានក្រុមប្រឹក្សាសង្កាត់ថ្មីក៏ដូចជាចៅសង្កាត់អូចាចាស់ខ្ញុំបដិញ្ញាចិត្តបម្រើប្រជាពលរដ្ឋនៅក្នុងសង្កាត់អូចាឲ្យមានការរីកចម្រើនជីវិតជំនាញហើយនឹងធ្វើយ៉ាងដូចម្តេចឲ្យប្រជាពលរដ្ឋពួកអំពីតម្លៃនៃសិលឹកឆ្នោតរបស់គាត់សិលឹកឆ
គឺជាសំណាក់ឆ្នោតដែលមានលេខបំផុតកាលណាបងប្អូនប្រជាពលរដ្ឋរបស់ឆ្នោតត្រូវគឺមានអ្នកដែលបម្រើបងប្អូនអស់ពីកម្លាំងកាយចិត្តដើម្បីចូលរួមចំណែកក្នុងការអភិវឌ្ឍនៅមូលដ្ឋានក្នុងនោះដែរមានខ្ញុំប្រាជ្ញាចិត្តនិងបម្រើប្រជាពលរដ្ឋតាក់ទងទៅនឹងការធ្វើការងារនៅក្នុងសង្កាត់ទី1គឺបម្រើសេវារដ្ឋបាលស្អាតស្អំជូនដល់ប្រជាពលរដ្ឋនៅក្នុងសង្កាត់អូចាគឺអត់ត្រូវ ពេលប្រជាពលរដ្ឋគាត់មកទទួលសេវារដ្ឋបាលអត់ត្រូវលាក់ឯកសារទុកស្អប់ឯកសារចោលទេយើងត្រូវតែធ្វើទៅតាមនីតិវិធីច្បាប់ក្នុងការបម្រើសេវារដ្ឋបាលជូនដល់ក្រុមជូនដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងសង្កាត់អូចាបងប្អូនគាត់មកបម្រើសេវាលិខិតស្នាមត្រូវធ្វើឲ្យលឿននិងរហ័សទី2គឺត្រូវតែឲ្យមានតម្លាភាពប្រជាពលរដ្ឋដែលគាត់មកទទួលសេវា យើងត្រូវតែមានតម្លាភាពតាក់ទងទៅនឹងការចំណាយរបស់ប្រជាពលរដ្ឋនៅក្នុងសង្កាត់អូចាតាក់ទងនឹងធ្វើលិខិតតាមផ្សេងៗត្រូវតែមានលិខិតប័ណ្ណទាំងប្រជាពលរដ្ឋផ្ទាល់ដែលអ្នកមកទទួលសេវាហើយទាំងអ្នកដែលផ្ដល់សេវាក៏ត្រូវតែមានលិខិតប័ណ្ណច្បាស់លាស់ដើម្បីបង្ហាញទៅដល់ម្ចាស់ឆ្នោតទៅដល់ប្រជាពលរដ្ឋនៅក្នុងសង្កាត់អូចាក៏ដូចជាបង្ហាញអំពីតម្លាភាពទៅដល់ខ្លួនឯងក្នុងនាមជាសមាជិកក្រុមប្រ
ហើយគាត់ជិះមកពីប្រជាពលរដ្ឋគឺពេលនេះយើងអត់និយាយថាអ្នកឈ្នះអ្នកចាញ់យើងអត់រើសអើងបកមានបកនោះទៀតទេតែក្នុងនាមខ្ញុំគេថ្នាក់ដឹកនាំនៅក្នុងសង្កាត់តែមានឱកាសបំរើប្រជាពលរដ្ឋគឺយើងអត់រើសអើងប្រកាន់នាមការគណៈបកនយោបាយទេអត់ទឹកអ្នកតូចអ្នកធំអ្នកមានអ្នកក្រគណៈបកប្រជាជនគណៈបកសង្គ្រោះជាតិគណៈបកផ្សេងៗទេតែប្រជាពលរដ្ឋមកទទួលសេវាអ៊ូឃីហោបងអ្នកក្រគាត់មកធ្វើទទួលសេវាមុន គឺគាត់ត្រូវតែទទួលបានមុនមិនមែនអ្នកមានមកទទួលសេវាក្រោយត្រូវតាមធ្វើឲ្យអ្នកមានមុនគឺអត់តែខាតហើយរឿងគណៈបញ្ញោបាយក៏ដូចគ្នាដែរអត់មែនថាខ្ញុំជាប់ឆ្នោតចេញមកពីគណៈបកសង្គ្រោះជាតិមកពីគណៈបកសង្គ្រោះជាតិជាប្រជាពលរដ្ឋនោះខ្ញុំជាប់ស្លាប់បោះសង្គ្រោះជាតិអញ្ចឹងធ្វើឲ្យសង្គ្រោះជាតិមុនគណៈវិជិត្រមកធ្វើក្រោយទុកក្រោយគឺអត់ទេគឺអត់មានអីគេទេសំខាន់គឺបំរើប្រជាពលរដ្ឋបាទខ្
ពីការរំលឹកចៅសម្បត្តិជាដើមដែលឡាយសម្រាប់សង្កាត់អូចារបស់កញ្ញាវិញតើតើមានករណីនេះកើតឡើងដែរទេបាទ សម្រាប់នៅសង្កាត់អូចាយើងអត់និយាយអំពីបន្ទុកទេពីព្រោះសង្កាត់ក៏មានបន្ទុកធ្វើការអញ្ចឹងទៅប៉ុន្តែសម្រាប់សង្កាត់អូចាគឺយើងធ្វើការរួមជាមួយគ្នាប៉ុន្តែគ្រាន់តែខ្ញុំមិនទាន់ពិនិត្យមើលនៅសំភារៈគុំសង្កាត់តើយើងនៅសល់អីខ្លះយើងបាក់អីខ្លះតែថាខ្ញុំធ្វើតែប្រកាសខ្ញុំអត់ទាន់មើលហើយចែកដល់យើងឲ្យគ្លៀនទៅទៀតហើយបើសិនជាមានក្នុងករណីអញ្ចឹងមែន មានទឹកអញ្ចឹងមែនគឺມັນគួរកើតមានឡើងទេតែថាអ្វីណាដែលជាជាប់សម្បត្តិគុំសង្កាត់ជាទីតាំងនៅក្នុងសង្កាត់គឺជាទីតាំងដែលយើងបម្រើទាំងអស់គ្នាអញ្ចឹងអ្នកដែលគាត់បានទទួលសម្លេងជាពលរដ្ឋខ្លាចមកទៅជាចៅសង្កាត់រោងទី 2 ហើយយើងធ្វើការមួយគ្នាយើងប្រកាសទៅប្រទុកដែលជាចៅសង្កាត់នឹងឲ្យទៅហើយបើយើងគ្រាន់តែទៅទុកធ្វើការរបស់រដ្ឋយើងមិនហ៊ានប្រកួតឲ្យអ្នកដែលគេបានទទួលសម្លេងឆ្នោតពីប្រជាពលរដ្ឋផ
ក៏ជាពលរដ្ឋហ្នឹងទុកឲ្យជាប្រាក់អ្នកកាត់សេចក្តីទីពួរយើងមានការបោះឆ្នោតបន្តបន្តទៀតតែសម្រាប់ខ្ញុំដែលជាចៅសង្កាត់ថ្មីសម្រាប់សង្កាត់អូចាមានតែយើងចាស់ចំណាយលុយផ្ទាល់ខ្លួនបើសិនជាត្រូវការទាំងសម្ភារៈផ្សេងៗយកមកដាក់សង្កាត់យើងដាក់ជាប្រចាំជ្រូកតែយើងមិនមែនយកប្រចាំជ្រូកមកទៅធ្វើជាប្រចាំផ្ទាល់ខ្លួនដើម្បីបំរើសេចក្តីត្រូវការផ្ទាល់ខ្លួននិងផលប្រចាំផ្ទាល់ខ្លួនឯងបន្តពី
ខ្ញុំអឺស្អែកនេះធម្មតាយើងប្រពៃណីខ្មែរអឺបើថាយើងនៅផ្ទះយើងយើងធ្វើផ្ទះយើងមានតាំងពីឡើងចាស់សូត្រមន្តឲ្យចូលទៅអនិច្ចស្អីសុខ
hay sầm nhận khi nhóm đại diện thân con và các trên địa bàn dương thời tài nguyên của tây này dương số môn tây để dương số từ ẩm lai sang như đáng chấm tay nên nơi thường từ các ô chén cứ dương việc chăm nên cầm thì số môn chẳng bọc trung ở gần lãnh cơ ca ở ban ở miền tây đấy sóc hay ở bọc trung vừa chẳng mấy ở nhà tại ẩm lai chỗ càng như nó kia cả là nơi à thì cách đây đại mua mong tay mong nơi không chặt chẳng không chặt chẳng nơi khăn cài nó chơi nhỏ tạm bây giờ luôn kia tận ở kia từ ẩm lai phải chịu rất nơi mùi chén vừa ở miền ca sáng sớm, tụi bây dương mau khi cái nạp bạc nên miền ca cái nạp bạc trên kia cái đói tại dương tập một cái tụi tụi tại sao tụi được đi chân khó nên cái nông ca bẩm ra rồi dân dương ác tự nhiên kẹt cách ta ngắm cái nông ca gọi là một hàng cái tại ní chàng mau làm bây rất nông riết chòm chàng riết chòm ở miền cam thi tụi môn miền môn lộc ở cầm tơ ấm cầm tay mao nơi cầm cắt ở trang hay tại in miền chỉ bộ đội tiền ta chủ ở trang trại bài các thứ dân riết chăm cầm khi cầm tay nơi sốt môn nơi không tự cắt hơi khi ngông nhân từ cho từ một tháng thì đủ để chắc như bằng tour ở một mũi tí là cống tour rùm sa cho rùm mơ không cắt bắc sài anh nhà thô cống để chỉ từ cho màu rù rơ đầy rù rơ chẳng rù rơ xe rồi có thể chia sẻ với những không những chia sẻ trong các mấy những thời đại châu rùm tam đàn mới trong các anh quốc rồi có ở từ là cống ở một nơi có chia sẻ với những trong các ông cha. Bà, địa điểm bên nhà xin chân Peruset cứ chia sát trái với mấy đại ba chục chỉ trang sân cát nơi không sân cát ông cha cùng bạn bóc hạt bạn màu ní ở được chết thạch tá nơi bên đại cả nhà bàn châu can đầm này bình đại bình trường tới thạch tá miền cả nhà miền phe nước cao với nước trong cả đất nòm không sân cát bóc cả nhà nề rịa pi tam sam từ bốc này mà. Chẳng lúc khi mình chia cứ dương miền ca đi trong thang cả lúa cứ dương miền ở thang ca ở không ca ở thì lúa cứ miền được dạy tay khay mình được dạy tay về không được dạy tay khay khi xong mình chia ở cái chế độ ở trong ó tại tay tại tam đàn nơi tam mộc việt ở miền nhóm không miền gì chạy thành cắt thay nơi thành cắt ô chan ấy cứ dương nâng ở vùng ra xe ba xa phía đà nẵng dương tới tại ở chuối ở nơi tụ tập bạn được bảo cái chế độ nơi không hạ cống từ đó ở phía quốc hay bị chế độ nơi không thành cắt ô cha cứ chạy trong nơi tụ tập xe ba xa phía đà nẵng cứ chậm bạch bùng phớt đang dương thở tại bằng tinh thiết càng nhiên lắm thì phố vía chia dịch đây dịch cái nâng ở dịch đây bằng ngón được bảo cái chế độ nơi không thành cắt ô cha tin mùi tí phí cứ dương miên thanh ca được dạy tây về thanh ca được dạy tây về cứ khi nhom ở những đất non chẳng cầm bớt xa thành các bạn chọn nào tình dục tập môi đục nắng nâng tình nước mơ lơ tình chọn thả đi ca môn thị khung thành các làm bay ở dương châu thả đi ca môn thị khung thành các đại ở thạ chiết kê tầm lẽ mà khung ở mà thành các ô cha nắng ha tao dương vô từ hạ thì vọt ở quay tại chỉ tầm lẽ ca chạm tay nơi không thành các ô cha khung môi khung môi đại dương ở chết ngay chỉ cắt thiết đại dương thở hạ thì vọt môn kỳ bạn ta cả nhà sẩn thâm tha cùng rồi bảo cả nhà đấy nâng tu ban chụp chơi đây là tí bạn nâng cách tha à vậy là đại dương cùng rồng na đại dương cách học chiết phao đại dương khung tầm ra tầm ra ở từ chỉ phổ đoán khiến cái tham viên nâng bàn ở chụp chơi. Cả nhà xin chân tổ xét như MP ở đâu cả nhà tổ với miên mù là hai đồng bạch lát đài chùm rung ở cả nhà nâng bàn xâm ra chất cho chú mùa chi chào sân cắt ô chá nâng nông khai bạc mong này bạc. Chẳng cắt ta bài chùm rung ở khi nông ở chú mùa cư miên thật thật bây giảng tìm mối từ đại sao khi nông chia tôn nhạc rõ chia tôn tổng phía chẳng khi nông tình ông phi tục lùng bạc nhạc rõ hay nâng con tổng phía chẳng khi ông dễ thèm miên tai là do bài mới cất cái ác ở khi ông miên ở cả sẽ chui nhẹ cỏ chui nhẹ đầy rong cua đầy nghe rong cua lúc nông chầm nâu nhẹ nghe rong cua tôm miên khi ông mà nhẹ đầy miên vây chỉ của mà thiệt miên vây chầm tung để khoác rong cua đầu để xa ở cả được nhóm được một con thành công với thật sai lên thằng này tiếp phí sầm rác ở vậy để miên khi ông châu rôm từ một cái nạp tại thằng cua chết như cây cái lòng nó đấy cứ để xa khi ông mơ tới lơ cả hiếp kia cũng đủ nên mê tật ngóm xích đấy cứ cả tất đỏ cả rồi có cái nạp tạng cơ chiếc tật đỏ cả áo dù vị trên bàn châu chiếc tật cơ chiếc chúng ta tập cột trên như tê cơ lão màu chẳng bây giờ mệnh năng anh tại khu ở khi nông như nào cả bây giờ mệnh năng anh tại khu ở khi nông trong châu rùm khi nông cả ạp hình vọng ở hạ cống khi nông cả ạp hình vọng ở nơi khi nông khung thành các đại dương chắc đang phi trình lệnh nâng chất nơi kia nâng dân tộc quần bạo được bỏ chiếc bạo chiếc môn cần bà to tờ đã cốt thả tá cả nhà miếng bầm non được cho chú mua chi bê kê chân đồng nàng rí rí co nâng khai từ chi mê đặc nôm này bà tê cảm bà chi nê đai rửa tê bạc chi thơ mà đá mà nụ tay tài miên một hai chữ ta mà hai chữ ta chẳng lái bài bà chi bà rắc bài cầm công tài rông chăm mơ tà mê chữ ta rồi bà nhìn dô bài
ចាស់តើគាត់យកមហិច្ឆតាមនឹងទៅបំរើក្នុងសេចក្តីសំត្រូវឬមួយក្នុងការប្រព្រឹត្តទង្វើប្រតិកម្មក្នុងទង្វើអាក្រក់ណាមួយសម្រាប់ខ្ញុំខ្លួនឯងមុននឹងឈានទៅរកដំណាក់កាលណាមួយផ្សេងពីដំណាក់កាលខំប្រកាន់ខ្ញុំត្រូវធ្វើសកម្មភាពខ្ញុំត្រូវបញ្ចេញឆ្នាក់ដៃខ្ញុំត្រូវចូលរួមចំណែកក្នុងការអភិវឌ្ឍមូលដ្ឋានខ្ញុំត្រូវធ្វើជាភាពគំរូពេលណាដែលខ្ញុំ បានចូលរួមចំណែកមានឆ្នាក់ដៃនៅមូលដ្ឋានខ្ញុំនឹងឡើងទៅលើទៀតដើម្បីធានាឱកាសធំធេងក្នុងការចូលរួមអភិវឌ្ឍប្រទេសជាតិរបស់យើងពីពួកខ្ញុំក៏ជាកោសិការបស់ប្រទេសខ្មែរដែរអញ្ចឹងអ្វីដែលខ្ញុំមានឱកាសក្នុងការចូលរួមអភិវឌ្ឍប្រទេសកម្ពុជាមានការចូលរួមក្នុងធ្វើឲ្យប្រទេសកម្ពុជាឈានទៅរកការដែលមានលទ្ធិជាតិស្បៃពិតប្រាកដគឺខ្ញុំនឹងចូលរួមបាទដោយសារអរពេលខ្ញុំសូមអរគុណកញ្ញាស៊ីនច័
ការវិធីនេះសហការឧបត្ថម្ភដោយកម្ពុជាទេជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់កម្ពុជាទេជាផលិតផលពេពអឹមនិងខនហ្វីរ៉ែលហៅចែកចាយដល់ក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិវិជ័យដំបូងគេបង្អស់នៅកម្ពុជានិងជាកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម
Cambodia. Nâng thnam sát tricodema, pra thnam sát tricodema, chum nai tết chum nâng chrán, trang sông kịp nâng thạ vi ca. Bò đồng biên bản thaym xôn tẹt tông lấy tù rớt sắp, xôn đọc bí pram rôi pát sạp rạm bấy, mùi rôi xám sạp rạm, nâng xôn đọc bí pram rôi cài sạp rạm buôn, bí rôi xài sạp rạm mùi. Pritaka on ra chiếc bà chăm thay. ในขณะนี้ประกาศอันตรายประจำสัปดาห์ระบบวิชุบารังอันตรายในทางนี้ยืนยันปีอเมริกนั่งโกเรคังตบุ้งบังมิสซิลชลายตอบกรองพยองยางโกเรคังจึงประกาศมันจอชาชุมวิ่งอเมริกจุ่มเป็นปอดอเมริกยืนยันบารังอันตรายคุ้มปีพร้อมเซนโซลินาจุ่มเป็นโซลินาจุ่มเด็บโซซาพอน สลีน่าสถานภาพเนื้ออุปสรรคโกเรกันแต่ตันตังเป็นนี้โกเรคังจึงมันเคยจอจ่าจมวันหนึ่งอเมริกเตี้ยเตี้ยมาตื้อเกปิบะโรคดำน้ำสลายปีปัญหาหน่วยเคลียร์โกเรคังจึงนี่เหมือนเดนปัญหาหน่วยเคลียร์โกเรคังจึงปิบะโรคเชื้อใจเหม็นหายเรื่องราวการเด็ดคนท้องคือดัสซาแต่แตงโกเรคังจึงแตงอเมริกขนมลูกเมียนแตงโกเรคังทบงได้สุดแต่เชิงคลางโดยคณิตสะพอนปุ๊กเก็บเกินสำได้นางใส่ลงโยเทียดักคณิตเวนตะมอกมันเจ๊จบโดยยังเคยจ้างโกเรคังจึงมันเจ้าตุ่มล
ដែលលោកដូណាត្រាំបានអាចអត់ធ្មត់នឹងការមាក់ងាររបស់គឹមជុងអ៊ុនក៏ឲ្យទាហានធ្វើសម្មយុទ្ធជាមួយទាហានកូរ៉េខាងត្បូងបាញ់មីស៊ីលឆ្លើយតបទៅក្រុងព្យុងយ៉ាងវិញភ្លាមដែរលោកដូណាត្រាំថែមទាំងសូមឲ្យចិនចាត់វិធានការធ្ងន់ដើម្បីដោះស្រាយបញ្ហាកូរ៉េខាងជើងឲ្យចប់សព្វគ្រប់អាមេរិកកំពុងតែបារម្ភខ្លាំងហើយពេលនេះព្រោះមីស៊ីលអន្តរទ្វីបដែលក្រុងព្យុងយ៉ាងបាញ់មិនសិលមីនីត្រូវក្រុងជំនាញវ
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅក្នុងឆ្នាំ2017ដែលបានឆ្លងមកដែរប្រជាជនធ្លាប់ស្នើដំណោះស្រាយរួចម្ដងហើយរឿងកូរ៉េខាងជើងនេះតែអាមេរិកបានបដិសេធមួយរយៈចុងក្រោយនេះដែរអាមេរិកបានលូកដៃរឿងសិទ្ធិមនុស្សនៅចិនរឿងកោះតៃវ៉ាន់ហើយក៏ទើបបានបញ្ជូននាវាចម្បាំងទៅក្បែរកោះចំនួននៅសមុទ្រចិនធ្វើឲ្យចិនខឹងមិនទាន់បាត់ផងរឿងអីចិនត្រូវជួយអាមេរិកឲ្យអស់ពីដៃជើងនោះ ក្រៃខាងជើងបៃមីស៊ីលផ្កើនអាមេរិកម្សិលមិញនេះក៏អាចចាត់ទុកថាប្រហែលចង់ជួយសងសឹករឿងអាមេរិកផ្កើនចិនផងក៏មិនដឹង
ចាអចិន្ទ្លប់ស្នើដំណោះស្រាយដោយមិនដេកខ្លះអាចឲ្យមើលលើកបានទេហើយថាតើក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងអាចធ្វើអ្វីបានខ្លះទៅនៅក្នុងកិច្ចប្រជុំបន្ទាន់នៅថ្ងៃពុធនេះចិន្ទ្លប់ស្នើឲ្យអាមេរិកបញ្ឈប់សម្យុទ្ធយោធាជាមួយកូរ៉េខាងត្បូងជាថ្នូរនឹងការឈប់វឹកហាត់នេះកូរ៉េខាងជើងនិងប្រអាកបាញ់សាក់ល្បងនៅក្លេអែនិងមីស៊ីលសំណើនេះជាអ្វីដែលក្រុមជុំយ៉ាងចង់បានដែរព្រោះ
ដែលបានសុំឲ្យភាគីមានការអត់ធ្មត់នឹងគ្នា ចិនបានស្នើជាថ្មីទៀតនៅសំណើព្រះអសម្មយុទ្ធធិររវាងអាមេរិកនិងកូរ៉េខាងត្បូងជាថ្នូរនឹងការប្រអាកការបាញ់មីស៊ីលកាសាឡបងមីស៊ីលនុយក្លេអ៊ែរពីក្រុងភ្យុងយ៉ាងនោះឯងមួយវិញទៀតសូលីណាចិនចង់រកដំណោះស្រាយតែក៏ដូចជាមិនសូវផុសផុលណាស់ដែរចំណែកឯតំណាក់តំណងពាណិជ្ជកម្មរវាងចិននិងកូរ៉េខាងជើងមិនបានថយចុះនោះទេ នេះក៏ជាចំណែកធ្វើឲ្យពិបាករកដំណោះស្រាយបញ្ហាកូរ៉េខាងជើងដែរឆ្នាំ2016ចិនបាននាំចូលឈូងថ្មពីកូរ៉េខាងជើងដល់ទៅជាង20ពលានតោនត្រូវនឹងទឹកប្រាក់ជាង1000រយលានដុល្លារហើយការពីខែកុម្ភៈចិនបានសម្រេចផ្អាកនាំចូលឈូងថ្មនេះទៅវិញដើម្បីជាទណ្ឌកម្មទៅលើក្រុងភ្យុងយ៉ាងស្របតាមអ្វីដែលអង្គការសហប្រជាជាតិចង់បានទោះយ៉ាងនេះក្តីចិននៅតែអាចបន្តរកស៊ីផ្នែកផ្សេងទៀតជាមួយកូរ៉េខាងជើងដូចជាសម្ភារបំពាក់
ដែលរកស៊ីជាមួយកូរ៉េខាងជើងដូច្នេះគេពិបាកនឹងរកផលតាំងចោទថារដ្ឋចិនបន្តជួយកូរ៉េខាងជើងអគុណសិលនាចំពោះបាត់អន្តរកម្មនៅថ្ងៃនេះ មកដល់នឹងពេលនេះចៅសង្កាត់មេឃុំដែលជាប់ឆ្នោតតំណងជាបានប្រកាសចូលបំពេញការងារអស់ហើយនៅសង្កាត់ចៅអង្រែលើខណ្ឌមានជ័យរាជធានីភ្នំពេញពិធីប្រកាសចូលកាន់តួនាទីរបស់ក្រុមប្រឹក្សាសង្កាត់បានធ្វើឡើងកាលពីថ្ងៃទី3កក្កដាសង្កាត់នេះអតីតចៅសង្កាត់រងបានឡើងធ្វើជាចៅសង្កាត់ចំណែកឯអតីតចៅសង្កាត់មកធ្វើជាជំទប់ទី2វិញការចូលកាន់តំណែងចៅសង្កាត់ថ្មីស្របពេលដែលសម្ភារៈការិយាល័យសង្កាត់ខ្លះបានដោះចេញសូមស្
ដែលបានធ្វើឡើងសឹងរួចរាល់អស់ហើយនៅទូទាំងប្រទេសមេឃុំថ្មីចៅសង្កាត់ថ្មីបានចាប់ផ្ដើមបំពេញការងារក្នុងការបម្រើសេវារដ្ឋបាលជូនពលរដ្ឋឃុំខ្លះមានមេឃុំថ្មីឃុំខ្លះមានចៅសង្កាត់ចាស់តែជាប់ឆ្នោតជាថ្មីម្ដងទៀតនេះជាលទ្ធផលដែលពលរដ្ឋបានជ្រើសរើសកាលពីថ្ងៃទី4ខែមិថុនាកន្លងមកនេះ នៅក្នុងសង្កាត់ចក្រអង្រៃលើដែលជាសង្កាត់មួយរបស់រាជធានីភ្នំពេញអតីតចៅសង្កាត់រងបានជាប់ឆ្នោតធ្វើជាចៅសង្កាត់ចំណែកអតីតចៅសង្កាត់បានក្លាយទៅជាជំទប់ទី2វិញម្ដងនិយាយយ៉ាងខ្លីសង្កាត់នេះគឺជាសង្កាត់មួយដែលគណៈបក្សសង្គ្រោះជាតិបានជាប់ឆ្នោតការតែងតាំងសមាជិកក្រុមប្រឹក្សាសង្កាត់ចក្រអង្រៃលើបានធ្វើឡើងកាលពីថ្ងៃទី3កក្កដានេះ បន្ទាប់ពីការប្រកាសសុពលភាពសមាជិកក្រុមប្រឹក្សាសង្កាត់ជាប់ឆ្នោតថ្មីបានចូលបម្រើការងារខ្ញុំបានទៅដល់សង្កាត់ចាក់អង្រៃលើនាព្រឹកថ្ងៃទី5កក្កដានេះដើម្បីរៀបចំបទយកការមួយនេះជម្រាបជូនលោកអ្នកជាបទយកការចង់បង្ហាញលោកអ្នកថាតើនៅពេលមានចៅសង្កាត់ថ្មីពួកគាត់មានគម្រោងផែនការការងារអ្វីខ្លះក្នុងការបម្រើបរិវត្ត ឲ្យកាន់តែប្រសើរឡើងនោះនៅពេលខ្ញុំទៅដល់សង្កាត់ចាក់អង្រៃលើនេះគឺសមាជិកក្រុមប្រឹក្សាសង្កាត់កំពុងរៀបចំកន្លែងធ្វើការរបស់គាត់តំបងសាលមៃនេះខ្ញុំបោសម្អាតសង្កាត់ហ្នឹងឥវ៉ាន់សម្រាមអីវាដល់ពីអត់ទេហ៎លោកព្រំហេងជាសមាជិកក្រុមប្រឹក្សាសង្កាត់ម្នាក់នៅក្នុងចំណោមសមាជិកក្រុមប្រឹក្សាសង្កាត់ចំនួន11នាក់
ដែលបានជាប់ឆ្នោតលោកស្រីញៀនគឺជាចៅសង្កាត់ថ្មីទើបជាប់ឆ្នោតក៏ប៉ុន្តែនៅព្រឹកថ្ងៃទី5កក្កដានេះគាត់មានបេសកកម្មនៅខាងក្រៅនៅក្នុងសង្កាត់មន្ត្រីរដ្ឋបាលបានបំពេញការងារជាធម្មតាសង្កាត់នេះមានអគារទីស្នាក់ការជាផ្ទះល្វែង ຖືການត្រូវបានគេដំរៀបជាពីជួរនៅក្នុងអាគារបន្ទប់ស្មៀននឹងចៅសង្កាត់នៅប៉ែកខាងក្រោយលោកព្រំហេងនិងសហការីរបស់គាត់មួយចំនួនទៀតដែលកំពុងចាប់កង្ហារនៅលូចិញ្ចៀងគាត់និយាយថាការិយាល័យសង្កាត់នេះពីមុនគេប្រើម៉ាស៊ីនត្រជាក់តែដល់ពេលជាប់ចៅសង្កាត់ថ្មីម៉ាស៊ីនត្រជាក់ត្រូវបានគេដោះចេញ ហើយយើងអត់មានកម្មសិលជាទេថាយើងអត់មានថាវិការដែរបងវាសំខាន់ថាវិការធ្វើទិញកញ្ចក់ទ្វារដាក់ផងហើយទ្វារចាស់ដាក់ចុះទៅដាក់ទ្វារចាស់វិញមកទ្វារចាស់ឲ្យយើងក៏មិនស្មៃក៏ដោះដែរណាហើយយើងនឹងត្រូវចាប់ទ្វារឡើងវិញទៀតបាទអត់ទេទ្វារគេចាប់ឲ្យទ្វារនឹងដែរទ្វារចាស់បាទប៉ុន្តែថ្មីបានដោះហើយមកគេដោះហើយទីតាំងទ្វារគេចាក់ គេរំសិលជាប់គេពីមុននោះណាបាទហើយបានហើយមិនសិនជាប់ក៏បានដោះដែរណាបាទៗដោះដែរហើយយើងទិញកង្ហារដាក់បាទកង្ហារនេះគេជួយបានបីគ្រឿងហើយនេះថាទិញចៅបាទចាក់ទិញជាងដំឡើងកង្ហារក៏ចេះតែដំឡើងទៅតែសេវានានាដែលផ្ដល់ជូនពលរដ្ឋនៅតែដំណើរការជាធម្មតាលោកទឹកសំណាង គឺជាមន្ត្រីជំនួយការសង្កាត់គាត់អង្គុយធ្វើការជាធម្មតានៅពេលដែលជាងកំពុងតែចាប់ដំឡើងកង្ហារនៅលើជញ្ជាំងនោះខ្ញុំជាមន្ត្រីជាប់កិច្ចសន្យារបស់ក្រសួងមហាផ្ទៃបាទអញ្ចឹងបាទបំរើជាពលរដ្ឋមិនថាថ្មីចាស់ទេចាស់ហ្នឹងក៏ល្អកន្លងមកបំរើជាពលរដ្ឋបានល្អដែរអត់មានចន្លោះខ្វះខាតអីត្រង់ណាទេបាទគឺជាពលរដ្ឋត្រូវការអ្វីសំណពអ្វីគឺចៅសង្កាត់ចាស់ហ្នឹងគាត់តែងតែ យកចិត្តទុកដាក់មួយជាបរិវត្តបាទចោះជាប់ជួយរហូតជាបរិវត្តអញ្ចឹងសេវាគឺគាត់មករោគពេលណាគឺតម្រូវការគាត់បានរហូតពេលយុគក៏ដោយថ្ងៃក៏ដោយបងចៅស្កាត់ចាស់អញ្ចឹងថាថ្មីខ្ញុំមិនទាន់ដឹងទេមហាការងារតទៅមុខហ្នឹងបាទបាទទៅប៉ុណ្្នឹងបាទហើយមានបងបងតាមយើងការដោះមិនសិនជាដោះគឺអានឹងគេដោះមែនឬអឺនេះខ្ញុំអត់ ដឹងដែរមកខ្ញុំអត់ដឹងដែរមកប៉ុន្តែមានដកមែនមានដកមែនឡើយបាទបាទលោកស្រីញៀនចៅសង្កាត់ថ្មីនៃសង្កាត់ចក្រឡើលើនេះបានប្រាប់ខ្ញុំតាមទូរស័ព្ទថានៅក្នុងដំណាក់កាលដំបូងនេះលោកត្រូវបង្កើតគណៈកម្មការសង្កាត់ដែលទទួលបន្ទុកវិស័យការងារមួយចំនួនជាមុនសិនដូចជាគណៈកម្មការទទួលបន្ទុកការងារសង្គមកិច្ចកុមារស្ត្រីជាដើម ក៏ប៉ុន្តែអ្វីដែលលោកមិនអាចបង្អែបង្អងបាននោះគឺការផ្ដល់សេវានានាជូនពលរដ្ឋលោកចៅសង្កាត់បានបញ្ជាក់ថាលិខិតស្នាមនានារបស់ពលរដ្ឋដែលលោកទទួលបានលោកនឹងពិនិត្យហើយចុះហត្ថលេខាភ្លាមៗគាត់ថាយើងពីមុនរងតកាយគឺមិនសូវឲ្យយើងដឹងទេហើយដល់ពេលអញ្ចឹងយើងឡើងក៏មានការលំបាកដែរក្នុងការរៀបចំគណៈកម្មការឬពុក កាត់ដើម្បីធ្វើការឲ្យយើងរៀបចំសេវាដល់មិនពុកអលួយកម្ពុជាមានឃុំសង្កាត់ចំនួន 1646 លទ្ធផលបោះឆ្នោតកាលពីថ្ងៃទី 4 ខែមិថុនាកន្លងមកនេះគឺថាគណៈបកប្រជាជនកម្ពុជាទទួលបានតំណែងជាមេឃុំចៅសង្កាត់ចំនួន 1156 ចំណែកគណៈបកសង្គ្រោះជាតិទទួលបានតំណែងជាចៅសង្កាត់មេឃុំចំនួន 489 តើមានឃុំចៅសង្កាត់ដែលជាអាជ្ញាធរនៅជិតបរិវត្តមានកាតព្វកិច្ចធ្វើអ្វីខ្លះជូនបរិវត្តអង្គការ Khmer ដែលជាអង្គការមួយខ្លំមើលការបោះឆ្នោតនៅកម្ពុជានិងតែងតែចូលរួមជំរុញគោលការណ៍វិមជ្ឈការនោះបានផលិតវីដេអូអប់រំខ្លីមួយនិយាយពីភារកិច្ចនិងទូនីតិរបស់ចៅសង្កាត់នេះរៀបចំនិងសម្របសម្រួលព្រឹត្តិការណ៍សង្គមសម្រាប់ប្រជាពលរដ្ឋក្នុងឃុំសង្កាត់ គ្រប់គ្រងការងារឃុំសង្កាត់ឲ្យមានសណ្ដាប់ធ្នាប់គ្រប់គ្រងការចុះបញ្ជីដីធ្លីធ្វើឲ្យប្រសើរឡើងនៅសេវានានាដែលប្រជាពលរដ្ឋក្នុងឃុំសង្កាត់ត្រូវការធានាសុវត្ថិភាពក្នុងឃុំសង្កាត់ធ្វើផែនការ និងអនុវត្តគម្រោងអភិវឌ្ឍន៍នានាក្នុងឃុំសង្កាត់សម្របសម្រួលជំនួសផ្សេងៗគ្រប់គ្រង
nâng ca pia thôn thiên thoang thiết khnông khung sẵn cắt. Thonet đói, không phèl. លទ្ធផលការងារនិងប្រសិទ្ធភាពការងាររបស់មេឃុំចៅសង្កាត់ថ្មីប្រកាសណាគេមិនអាចវាយតម្លៃបានភ្លាមៗនៅក្នុងដំណាក់ការនេះទេក៏ប៉ុន្តែនៅពីចេញពីសង្កាត់ចាក់អង្រែលើវិញស្រីម្នាក់រួមនឹងស្វាមីរបស់គាត់ដែលបាននាំកូនទៅចោះសម្បត្តិកំណើតនោះគាត់បាននិយាយថាតែពីមុនវាបាក់ដែរខ្ញុំអត់ដឹងថាមកដល់ថ្ងៃដល់គេបានធ្វើឲ្យឥឡូវប្តីខ្ញុំមកអញ្ចឹងគេធ្វើឲ្យខ្ញុំអត់ដឹងថាស្រួលស្រួលដែរតែមើលទៅថ
วิทยุบารังออนระจิตเอไรฟีมาไพบุญมองครมุทไทยสายจีพิสักไม้ปีมองพรำปีพฤกดอนมองพรำใบยุกนังสายจีพิสักบารังปีมองพรำใบยุกดอนมองพรำปีฟลือสกปรกนังอนามัยอังคโนมินตุนในตีสำคัญนั้นในขนมกาตรตรงเรียงไก่อาจเอาเมนูด้าได้โชว์อังกุยบ้านปนแต่ประสันบาจึงมีการเปรียบเทียบเมื่อเดชาจะอังคโนอัตรังเต้จะอังคโนหนึ่งฉับตรตรมเพื่ออายุฉับมีอาการชื่อขนมชื่อจังเกมุนอายุเอาไว้ในจมูกรหัสสำคัญได้นอมอามีอาการชื่อขนมชื่อจังเกนี้สมัยเจริญนิสระกาปัญจรบาลวิจัมเดินวูสเพรสไม่กรุเปตไอเกตีแวกัดประปอนประสาทหนึ่งมณฑีแปดกาลมัดกรงพนมเป็งตามระยะบัดสัมผัสช่วยหนึ่งเอียงสองมิงกาชื่อขนองชื่อจังเกะได้กาปีมนเคจังจับตกถาชื่อจุงมือระบำมนุษย์จ่ามนุษย์ได้มีไว้จับปีอายุห้าสับหรือหกสับฉน้ำหลังตื้อก็ปันใต้เป็ดปัจจุบันนี้เกสังเกตคืนถาส้มใบแตกเมนหรือก็กุมาพองก็เจ็ดถาทงูชื่อจังเกะได้แต่มูลให้ได้ไว้ได้จุงเริงอามีปัตตภูชื่อขนองชื่อจังเกะนี้ส้มจีสับบัดสัมพีระบำหนึ่งขยมจุงมวยหนึ่งโลกประจำเนตรบุษเพรศมัยกรูแปดไอเกเตเวียกัดประปอมประสาทเนโรชิลเซียนเนมันตีเป็ดกาละแมตครองพนมเป็งจุ่มเล็บโซโลไปแจมันเด็ดจ้าบ้าจริงสัวถ้าตาเปียธาชื่อจังแกนี่คือจีจุ่มเงือไปเต้นมีในดึงได้จ้าชื่อจังแกนี่มันจีจุ่มเงือได้ฉลองหรือก็จีจุ่มเงือได้ประกอบได้มีรูปได้เต้นมันแต่จีจุ่มเงือประเภทได้ท่าเบียตรุตรุ่มจังขนองยังเรียนปีประเภทตีมวยคือจังขนองมันยังจัดตรุตรุ่มวิมันดาวชื้อไฮมูจิ้นเพียบจังขนองนั้นวิมันจัดเต้นมันแต่เบียฉับตรุตรุ่มมุ่นในยุคเก่าแต่สร้างการแต่ยังมันแต่ตัวมันมาหล่อจ้าได้ใช้มุ่นในจับดามจมเรียบสู่โลวิจัยมันเดินอมปีธามูลให้หนังกากาปีจมือการชื่อจังคลองจังจังแกนี้นี่ที่ย้อมสมอนุญาตโลวิจัยมันเดินมีตาช่วยบำเพ็ญอมปีสระสำคัญระบบจังคลองจูนประยุทธ์วันติดพ้องจ้าบ่าคือนั่นคือถ้ายังดังต่างนี้ฮะจังคลองคือมีสระสำคัญสำหรับตัวคลุนบางอย่างนั้นคือจังคลองนั่นคือยังจิตโดยจิตสะสอนี้กีบเรียบโดยเตะนะโดยจิตสอนอย่างนี้เช่นเตะมือดึงมองบ้านเดาซะตะสอนเลยคลุนยังคนจังนะขณะยังมีจังขนองนั้นสำหรับตัวมันคลุนยังนั้นอายกุยหรือก็โชยบ้านดึงมองจังขนองบางยังมีต่างออกสามสบใบกองไอ้ของสามสบใบนักกองนั้นกิจใจจังจีจังกองกกอจำนวนบำเพ็ญจังกองขนองจำนวนดับปีจังกองจิกแก่จำนวนพรำไอ้จังกองจังท้าได้กี่ไอ้ปรางหัตถสักกรมเนาะจำนวนพรำได้เวียนเรียจบคนนี้ให้จังกองกระจงกูดคือกกสิ่งนั้นคือมีนใบเตอร์พรำมาเรียจบแต่ในขนมจะล็อกจังกองมวยมวยนั้นคือมีนตนวบจังมวยเด็ดเด็กเปียปรางหัตถดิสก์อังเจอร์ติบรมจะล็อกจังกองมวยมวยนั้นคือมีนตนวบนั่นเองจ้าจ้าโดยเฉพาะบ้านในถาบริษัทยืนยันถาชื่อจังเก้เกตาเนี่ยจุงมือนั่นคือชื่อตรองนาเอาประกอบเต๋อจ้าบ้านนั้นทอมนะยังยังจังเก้คือลมบางสีหรือก็เปลี่ยนแปลงให้อันนั้นชื่อในจังกองจังเก้ตั้งปีมัวดาวปรามนั้นปัจจัยจิตตุเต๋อคือเปลี่ยนเป็นถาชื่อจังเก้นั้นจุดนั้นเปลี่ยนขมายังอาจใจนะถ้าในคลาสถาชื่อจังเก้คลาสถาชื่อขนองปัจจัยยังเปลี่ยนเช่นสำนักชื่อจังเก้นั้นสำนักเตลือจังกองนามัวนั่นคืออาเต๋อคือวิมจังเยธาวิสัมดาที่เลือกจังกองมากรมนะมันเลยท่าใบบุญจังกองไอ้เนี่ยได้วิปปวนแต่วิกรมมีนแต่มากระไรกดดึงแรงจากการได้เดินโดยเฉพาะบักจังน้องได้สากดดูหรือกดแทะไปเลือดตามเชื่อหรือก็ยังไม่เจออันนั้นอัดบักเจออัดเชื่อแต่มากระไรแต่บนจีนักขณะขมิ้นกาบักตะกิดไอ้เจ้ก
ຈ້າຖ້າຕາມມູນຫາຍອະໄວ້ໄດ້ບັງກໍឲ្យແນັກຈຸມືມະນຸດມະນຽນນັ້ນອາດບັນດາໂດຍຊິຊື່ຂ້ອງຊື່ຈັງແກ້ນີ້ຈ້າແມ່ໃນຂ້ອງນີ້ຂ້ອງຈັ່ງຍັງແດ່ຄືຖ້າວຽກຕາມມູນຫາຍຍັງອາດນິຍາຍອັນປີມູນຫາຍໂດຍຂ້ອຍຍັງຈະມີຊູນມັນຖ້າອໍມາໂດຍຊິຕາບັດຈັ່ງຂ້ອງດາສາກົດທະເລຫຼືກໍກົດດູລຄູສະນະຈາຈອຍບັດຈັ່ງຂ້ອງອັນນັ້ນຍັງມັນເລືອກຍັງມັນຍັງ
quạt chư đó là dụ mối để ai chư đấy nhé mua là hát vì miền tây giang đấy nhé tìm mối kinh dây âm pi phía chắc chưa riết là bao chăng khả năng nâng đến dừng dây pi từ bầu mà tha phía chán khơi đến lên mình được chắc để đặt pi hà sập học sập năm lần tới rồi sẽ chăng khả năng những miền là dụng cá còn chắc được thì tới khi chập năm từ tôm tìm nó tìm đó phải về thừa miền cả chư chẳng mối tiếng tha vía đó xá phía từ tôm mà đấy tha phía khô khan rồi bỏ chân khăn ông nó cứ chồng như thà bị chặt một nửa chút tạm thời đào đào phần nó phần tay này khác từ một dụng một thấy sao sập ấy không minh chưa khăn ông nè anh nó cứ chạy trên dịp pì nhưng đặt là dịp pì nó cứ thà chân khăn ông nó cứ vì chặt trút trút một nửa dụng cao vào việc là sao ấy nhưng bắt thay toàn với bạn đó để cho được việc ưu tiên họ định làm định mà tổ chứ là dương ở trên thay với dương phá bàn tầm một năm pì năm mới tới được chặt được từ cái phá đó mà phải năm hai chứ ແລະນັ້ນມາປີມູນຫັດຍັງຖ້າຕອມຈັ່ງຂ້ອຍນັ້ນມັນບານລະອໍຈາຈາກົບຄືຕ້ອງອ້ອຍຍັງອາໄສໄດ້ເລີຍຈັ່ງຂ້ອຍນັ້ນໃຫ້ມະນຸດຊິຕູ້ເຕີສັ່ງແຕ່ຕ້ອງອ້ອຍຄືມີປັນຫາເລີຍຈັ່ງຂ້ອຍຄືຕໍ່ຕະກອດຈັກມັນເຕີມັນກໍມີປັນຫາຊື່ຈັ່ງຂ້ອຍຊື່ຈະກະໃຫ້ນັ້ນແນ່ຄືກໍຄເມງຈົ່ງນັ້ນປັນຫາຫນ່ວຍຕຽນປັນຫາໄດ້ຍັງຖືຕະຖືການໄວ້
មានអាការៈឈឺចឹងក្នុងហ្នឹងដែរម្យ៉ាងវិញទៀតបើតាមនាងខ្ញុំធ្លាប់ដឹងនិងធ្លាប់ឮមកនោះគឺថាការឈឺខ្នងឈឺចង្កេះគឺជាជំងឺមួយដែលពិបាកព្យាបាលការទទួលទានថ្នាំព្យាបាលការទទួលទានថ្នាំបំបត្តិការឈឺចាប់អាចគ្រាន់តែជួយសម្រួលឬក៏កាត់បន្ថយការឈឺចាប់បានតែមួយគ្រាមិនអាចជួយធ្វើឲ្យយើងបាត់ទាំងស្រុងព្យាបាលជាងគឺគ្មានទេ បាទជាការប៉ុណ្ណឹងអានឹងគាត់ថាថ្នាំប្រេតយើងប្រើករណីដែលគេមានគ្រីស្ទូលរ៉ូសបានន័យថាវាពេលដែលគាត់ឈឺខ្លាំងមែនទែនជួនកាលអ្នកខ្លះដូចរបៀបកប់ចង្កេះកប់អីហ្នឹងជាប់ខ្លាំងមែនទែនគាត់មិនអាចមើលអីហួតខ្លាំងដូច្នេះងាកឈឺងាកឈឺដូច្នេះចាំបាច់យើងត្រូវប្រើថ្នាំមរយៈដើម្បីឲ្យពធូរការឈឺចាប់នឹងសិនហើយបន្ទាប់មកអញ្ចឹងអាចហាត់ប្រាណអាចធ្វើអីពធូរពធូរតទៅទៀតទៅព្រោះថាបើសិនជាយើង ทำอังเกลือฮัตซานตัวมกนั่งกันในเด็กก็ชื่อคลางเขาคือก็หมายตรวมตรวมตรวนการชื่อจับมาเนี่ยแต่การเชียร์บาลนั่นคือมีสระสำคัญสำหรับปอดอ่อนซ้อนปนนั่งปนแก่มันมีในทางหกนำประมาณการชื่อจับนั้นเชียร์จึงมีจังขนองนั่งรอโหนอัดชื่อวันอัดมีในจังจ้าก็การก็การเวียดการก็มันอายแบบการบรรทอยโรคมูลไฮบ้างในขนมนี่คือขมิ้นวิธีการการนำมุ้ย ដើម្បីដោះស្រាយបញ្ហាឈឺឆ្អឹងខ្នងមិនពីបញ្ហាឈឺចាក់មកជើងអានោះមានវិធីសាស្ត្រកាត់ប៉ុន្តែសម្រាប់ឈឺឆ្អឹងខ្នងគឺគ្មានវិធីសាស្ត្រកាត់ណាមកដោះស្រាយវាបានទេចាចានេះខ្ញុំសូមថ្លែងអំណរគុណលោកវិជ្ជមនិតវូសុភារស្មីបានដែលបានផ្ដល់បទសម្ភាសន៍នៅថ្ងៃនេះយើងខ្ញុំសូមជម្រាបផងដែរថានៅថ្ងៃច័ន្ទសប្ដាហ៍ក្រោយលោកវិជ្ជមនិតនឹងវិលត្រឡប់មកជួបលោកនៅនាងជាថ្មីដើម្បីបញ្យល់បង្
RFI ជាកាមេរ៉ាភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង RFI 92.5 មេហឺតនៅភ្នំពេញនិងសៀមរាបក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹង
លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការជួយចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីម៉ោង៨យប់នេះតទៅលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មាន២ម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង៧ព្រឹកស្អែកសូមអរគុណរងសារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេ